ក្នុង1មេហ្នឹងបើតែយើងគិតជាគីឡូត្រោះហ่ะ1គីឡូឯងបាច់មើលកាមេរ៉ាទេមើលបាច់បាច់ទៅតែមិនដឹងហ៎បងអញ្ចឹងมันស្អាតតែជិះតោះចាប់ដើមបានបាទអានឹងកាហ្វេនឹងខ្ញុំដាក់ផ្សេងខ្ញុំហាលផ្សេងផ្សេងលើឆ្នាំនឹងបាទបាទខ្ញុំអត់ហាលវាយ៉ាប់ថាយើងចែកពូជឲ្យដាច់ហ្នឹងហើយចាំហាលបើស្ងួតបន្តិចខ្ញុំធ្វើប៉ះបើតែយើងថាយើងអត់តន់បេះទៀតអូខេតទៀតហ្វេនេះហើយខ្ញុំនឹងប្រាប់បងពីការតេញពីការអីទាំងអស់ពីបងទៅត្រូវតែជ័យនេះកាហ្វេនេះគឺឆ្នាំទី2ឆ្នាំកន្លង